ខ្ញុំកំពុងរៀនធៀង អូយធុញណាស់លោកអើយ អត់ទេ និយាយសឹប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 ចឹងនិយាយលឺលឺតិចមកបាក់ស្ដាប់ណាមកមកមិនដល់នេះ ប៉ុណ្ណឹងទៅបានទេមិនលឺដូចមិនទេយាយនោះគាត់ភ្ញាក់ឥឡូវតានោះភ្ញាក់ទៀតទៅនងឯងខ្លាចបាបកម្មនេះគាត់ពងសម្រាននេះនេះថៃបានស្រែក អាហ្នឹងវាធម្មតាធម្មជាតិរបស់ខ្ញុំខ្ញុំនិយាយតែចឹង អឺ ហើយមិនតែគេយកសុភាមកចឹង ជានេះដល់បងអត់នេះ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 ទៅអាហ្នឹងថ្មីតើ ណែអាថាសេកាវាប្រហោះវីដេអូបរៀនយើងច្រៀងព្រៀងអីយោគេចោះឈ្មោះមកមកកណោតនេះនេះខូចផេចូលមើល វីដេអូណាវីដេអូណាមកវីដេអូណា វីដេអូដែលថាវាបរៀនយើងច្រៀងនេះនោះថ្ងៃ អូអាគាត់លើកលើកធុងដាក់នៅលើតុបកគូហ្នឹងមែនអាហ្នឹងហ្នឹងមែន វីដេអូហ្នឹង វីដេអូហ្នឹងប្រហែលអមណា view ច្រើនណាស់ណាអាវីដេអូហ្នឹងល្បីសាហាវខ្ញុំនិយាយមែនខ្ញុំថាធ្វើ version 2 នៅចិត្តគ្នាតានិយាយធម្មតាមក អឺឡំលឺពេកនិយាយលឺពេក ខ្លាំងខ្លាំងហ្មង និយាយទៅចឹង តិចតិចខ្លាចប៉ះគេនោះគេញ៉ាំអីចិត្តហ្នឹងមិនអីចុះនេះទទួលបរៀនគេមួយពីរសិនទៅដើម្បីយកប័ណ្ណពិសោធន៍ជាគ្រូអីចឹងណា អឺខ្ញុំយកតម្លៃមួយដែលសមស្របបំផុតហើយខ្ញុំមាន basic របស់ខ្ញុំត្រឹមត្រូវដែលតពីជីដូនខ្ញុំមកយល់អត់ ជានឹងទីទៅថៃបង ចង់និយាយថាអញ្ចេះខ្ញុំកំពុងរៀនធៀង អូយធុញណាស់លោកអើយ អត់ទេ និយាយសឹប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 ចឹងនិយាយលឺលឺតិចមកបាក់ស្ដាប់ណា អញថាចេះអញអត់លឺវាឲ្យអញខ្លាំងអានេះទៀតព្រោះនឹងអញលឺពេកចំទៀលដាក់ទៅជាអញបដ ாய் យល់អត់ហើយនៅនេះខ្សឹបដាក់ជាអញពីចងាយហ្មងហើយអញមិនទៅថយតិចហើយនឹងឯងឲ្យលឺបន្តិចសាកមើលតិចតិចតិចចឹងថៃខ្លាចអីគេ ឲ្យគេលើក ហើយនៅនេះថៃបានស្រែក អាហ្នឹងវាធម្មតាធម្មជាតិរបស់ខ្ញុំខ្ញុំនិយាយតែចឹង អឺឥឡូវឥឡូវនេះទៅស៊ីស៊ីទៅមិនបាច់និយាយទេអង្គុយចុច មកមកមិនដល់នេះ ផ្លែមើលស្អីគេប៉ុណ្ណឹងទៅបានទេមិនលឺដូចមិនទេយាយនោះគាត់ភ្ញាក់ឥឡូវតានោះភ្ញាក់ទៀតទៅនងឯងខ្លាចបាបកម្មនេះគាត់ពងសម្រានអញ្ចឹងបើស៊ីបាយនៅផ្ទះចាំនិយាយលឺលឺអញ្ចឹងមែនអត់អញខ្មាស់គេនិយាយមែនតើណាលឺលឺឡោតឡោតអញ្ចឹងងាប់អញអញមិនទៅ យកទៅខាងខៃមែនអូខេមែនអាហ្នឹងយកទៅខាងដាក់ប្លុំសចឹងអូខេអានេះយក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 បន្តទៅកំ pl ៃយើងណា4 5អមហ្មងវីដេអូហ្នឹងណា ពួកនឹងកាត់អីគេថ្ងៃហ្នឹងមីមួយខ្សឹបមីមួយនេះនេះអញអត់យល់បដ ாய் ហ៎មកចឹងមួយអញ តិចតិចមកឥឡូវថតរូបជុំគ្នាមួយមកតមកបាត់ ថតមកទៅទៅទៅងាយណាស់ដែលមកដល់បាត់ដបងគេឃើញអញអត់មើល មកកាត់ផ្លែឆាឡៃហើយនេះពណ៌លេខម៉ានស្អាតមែន 7 មានអានដាក់ប៉ុណ្ណឹងស៊ីហ៎ស៊ីមួយមុខហ៎ អឺអូសុំដែរមើលសុំពណ៌លេខ7ដែរមើលតែខ្ញុំរត់ដល់ខ្ញុំប្រើតែអាពណ៌លេខ2នោះអត់ដឹងថាពណ៌លេខ7ស្អាតដល់ផ្លែហ្នឹងសោះមកខ្ញុំខ្ញុំចង់លាបអាពណ៌លេខ7ហ្នឹង ឲ្យវាតិចទៅវាឡូណា យកទៅ7ពណ៌មកយកទៅ7ពណ៌មក Oh my god អាសាហាវពណ៌លេខ7ស្អាតម្ល៉េះអានេះលក្ខណៈថាពណ៌បាយទឹកក្រូចតិចតិចណា ណានិយាយតែមិនងើបដើមប្រាប់គេហ្មងថាលីបក្រែមឆាឡាអីចឹងចឹងហ្មងទៅ ពេកវាលឺខ្លាំងណាស់នាង លឺពេកហ៎ អឺ ហើយមិនងើបដើរផ្សាយឲ្យគេហ្មងទៅផ្សាយពេញកន្លែងហាងបាយហ្នឹងបណ្ដោយទៅ អូយមកមកមកបង្កើតមកខ្ញុំសុំមើលតិចអូយយកមាន7ពណ៌បដ ாய் ហេចេះតែមកពណ៌នេះបងដែរមកពណ៌នេះ នេះ មកមកមកអូអានេះពណ៌លេខ7ខ្ញុំនិយាយមែនបងប្អូនទាំងអស់គ្នាអើយចង់បានក្រែមដែលអាចនិយាយបានថាក្រែមដែលមានពណ៌ស្អាតស្អាតហើយលាបទៅជាប់មាត់បានល្អហើយយើងញ៉ាំទៅអត់ងាយរបកអីអ្នកទាំងអស់គ្នាអាចជ្រើសរើសជាមួយនឹងក្រែមឆាឡាបានក្រែមឆាឡារបស់យើងគឺមានរហូតទៅដល់7ពណ៌អានេះគឺជាប្រភេទក្រែមដែលលាបទៅអត់ខ្មៅបបេមាត់ទេបងប្អូនទាំងអស់គ្នាពណ៌ស្អាតស្អាតណាបើនៅលើមាត់ខ្ញុំនេះអានេះគេហៅថាពណ៌លេខ7នេះពណ៌លេខ7ណាស្អាតស្អាតហើយអានេះពណ៌លាកក្រាបបាយទឹកក្រូចតិច